សតោមួយក្បាលតាលញ្ញាធិបបានដោះហូតយកពីជួនជីតិជនពេលនេះបានវល់ត្រឡប់មកផ្ទះរស់នៅជាមួយម្ចាស់របស់វាវិញហើយនៅវិលៀមមកជិតដល់មួយយុគនៅថ្ងៃទី4ខែកក្កដាឆ្នាំ2021នេះសម្តេចដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្រេចអនុញ្ញាតឲ្យជួនជីតិជនយកសតោ តាំងចំចំនៅផ្ទះនឹងតម្រូវឲ្យធ្វើលក្ខណ្ឌមួយចំនួនបន្ថែមពីនេះទៀតសម្តេចបានតន្លើការពន្យល់យ៉ាងច្បាស់ជុំវិញហត្ថផលជុំវិញការសម្រេចឲ្យយកតោទៅម្ចាស់ជនជាតិចំចំវិញផងដែរសម្តេចតេជោបានប្រកាសយ៉ាងដូចនេះថាក្រោយកដប័នរឿងសតតោល្ងនេះខ្ញុំបានពិភាក្សាជាមួយរដ្ឋមន្ត្រីក្រសួងកសិកម្មនឹងបានឯកព្រមគ្នាថាអនុញ្ញាតឲ្យម្ចាស់យកសត ជាចំវិញក្នុងលក្ខខណ្ឌម្ចាស់ត្រូវតែធ្វើត្រង់ឲ្យបានត្រឹមត្រូវដើម្បីធានាសន្តិភាពទាំងអ្នកនៅក្នុងផ្ទះនិងអ្នកនៅក្នុងចិត្តខាងអគនបងប្អូនជនរំจิตទាំងក្នុងក្នុងក្រៅប្រទេសដែលបានផ្ដោតយកបល់និងអាណិតដល់សត្វតោក្រោយពីការប្រកាសរបស់សម្ដេចនាយកក្នុងការអនុញ្ញាតឲ្យយកសត្វតោដែលត្រូវបានរឹបអូសពីផ្ទះវិឡារបស់ជនចិត្តិនមួយក្នុងរាជធានីភ្នំពេញដែលបានយកទៅដាក់នៅក្នុងសួនសត្វភ្នំត្មៅមួយរយៈនេះ ទួលបានការចែករំលែកនិងការសាតោយ៉ាងច្រើនតន្ទឹងនឹងបងប្អូនមានការអូអូសាតោមួយចំនួនធំក៏មានម្ចាស់កណនី Facebook មួយចំនួនថា print camera បានបង្ហាញសារចោតជាសំណួរទៅកាន់សម្ដេចនាយោរមត្រីថាអញ្ចឹងប្រជាពលរដ្ឋមានសិទ្ធចិញ្ចឹមសត្វព្រៃហើយឬសម្ដេចករណីនោះសម្ដេចក៏បានតបយ៉ាងដូចនេះថានេះជាករណីពិសេសដែលសត្វតោមួយនេះគាត់ចិញ្ចឹមតាំងពីតូចដែលជឿត្រូវតែមានការយកយក Thank you.